ឃើញពោះវាតូចតែតូចតែខ្ញុំវាយខ្លីវាយបាទហ្នឹងខ្សែជាចំណុចដែលយើងចាប់អារម្មណ៍តែវាវែងយើងអាចបំពន់វាវាអាចបានសាច់វាច្រើនតែប៉ុន្តែវាអន់ពោះបើពោះនេះវាបានរបស់វាពោះនេះមិនមែននេះ